ទី4ថ្នាក់ទី3មិនបានដឹងណានឹងថ្នាក់ទី3មិនបានដឹងដោយសារវាមាន n 2ដងឃើញទេកាលណាមាន n 2ដងថ្នាក់ទី3ហើយថ្នាក់ទី3ហើយហើយអូនឃើញ d មេទីលអត់ឃើញអត់ d មេទីលមានន័យថាមេទីល2ដងអញ្ចឹងមេទីល2ដងដាក់ណាដាក់ទៅស្រេចតែយើងចង់ដាក់ប៉ុណ្ណឹង n n d មេទីលឃើញទេប្រូពីលអាមីនប្រូពីលមេហេប្រូពីលអាមីនឃើញទេអញ្ចឹងឲ្យឋានៈទី3គេដាក់ n n ឲ្យដៃ3ឲ្យហើយវាអត់ចេះខុសទេចុងក្រោយគេណាចុងក្រោយគេ n 2ដងទៀតដែរ n 2ដងថ្នាក់ទី3អូនដាក់អញ្ចឹងឲ្យហើយជឿតាមខ្ញុំជឿតាមខ្ញុំហើយមានមេមួយមានប្រូ2ដងឃើញទេប្រូពីលហើយប្រូពីលអាមីនហើយយើងដាក់អាណាខ្លីនៅក្រោមអាណាវែងនៅឆ្វេងនៅស្ដាំបានអាណាខ្លីជាងគេនៅក្រោមអញ្ចឹងមេ